សត្វដល់ពេលហើយហ្នឹងក៏បែរតាំងពីថ្ងៃហ្នឹងមកប្តីរបស់គាត់របៀបអឺរៀងហៃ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 អីចឹងហ៎ចាចាហ្នឹងហើយក៏ថារៀងហៃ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 អីចឹងទៅក៏ថាគាត់មិនបន្ទោសប្តីគាត់ទេគ្រាន់តែរឿងប៉ុណ្្នឹងសោះចាំបាច់ហៃហៃអីចឹងប៉ុន្តែចង់ឲ្យថាគាត់ចាប់ដើមផ្លែកដែលខ្លួនគាត់របៀបគាត់ចាប់ដើមគាត់ទៅពីលវលលួគាត់តែគាត់លក់ចាប់ប្រវៃគ្នាមិនដឹងឲ្យបោះដុំធំគាត់តែដល់ពេលអញ្ចឹងអាការងារហ្នឹងអត់សូវមានអ្នកគេជួយតែគាត់ហើយនឹងកូនឈ្នួលពីរនាក់ទៀតគាត់ថាសហរត់អសឹងតន់ទេហើយប្តីបើគាត់របៀបមកពីធ្វើការអញ្ចឹងទៅឃើញគាត់លវលឃើញគាត់ហត់គាត់ធ្វើមហោធ្វើអីអញ្ចឹងទៅថ្ងៃខ្លះបាយក៏អត់បានជុំគ្នាទៀតហើយគាត់ថាចាប់ដើមតាំងពីយាយទៅគាត់ថាតាប់ចាប់តាំងពីចូលឆ្នាំហើយនេះគឺផ្ទះគាត់មិនដឹងថាម៉េចទេគាត់ដាច់ខ្លាំងមែនតើហ្មងដល់ពេលចឹងវាចាប់ដើមរៀងឆ្ងាយបាយជួនកាលបាយប្តីគាត់តើកូនមួយកូនពីរនាក់ទៀតអីចឹងទៅជួនកាលគាត់ក្រាធិបបាត់បាយតើឯងអីចឹងទៅចា៎ហើយដល់ពេលចឹងអារឿងគ្រួសាររបស់គាត់ហ្នឹងគឺគាត់ចាប់ដើមឆ្ងាយឆ្ងាយពីគ្នាដូចមុនអាមហឹកមុនក៏ប្រហែលថាមានកូនឈ្នួលពីរនាក់គាត់ធ្វើតន់អីចឹងគាត់អាចមានពេលទៅធ្វើមហូបឲ្យប្តីគាត់គាត់អាចមានពេលបោកកៅអីឲ្យប្តីគាត់គាត់មានពេលជូនកូនទៅរៀនអីចឹងហើយទៅថ្ងៃសង្ឃាទឹកក៏បានចេញទៅក្រៅប៉ុន្តែគាត់ថាឥឡូវហ្នឹងគឺអត់បានដូចមុនហ្មងសឹងតែផ្ដាច់ 100% ពីគ្រួសារអូនគាត់ថារវល់ខ្លាំងមែនតើដល់ពេលបងធ្វើចឹងដល់ពេលបានលុយបានកាក់ទៅសួរថាសុភមង្គលហើយអាភាពកក់ក្ដៅពិតដែលចេញពីប្តីចេញពីកូននោះវាមានអត់ហ្នឹងវាអត់ក្ដីសុខដដែលហ្នឹងវាបានតែលុយហ្នឹងហ្នឹងហើយឥឡូវហ្នឹងគាត់គ្រាន់តែតងមកក៏ប្រាប់ថាអីអូនប្តីបងមើលទៅហិងសួរលួងទេឥឡូវបងចាប់ដាប់ចង់និយាយថាអឺគាត់ចាប់ដាប់ដឹងតាំងពីគាត់ស្តាប់ ABC មករយៈក្រោយហិងគាត់ធានារបៀបគាត់បានបើករយោបើកចោលអីចឹងណាហើយស្តាប់ប៉ះចាំគ្រួសារផ្សេងដែលគេមានបញ្ហាដូចអ្នកលក់អនឡាញអ្នកអីដែលគេចូលមករបៀបអឺបានលុយបានអីហើយគាត់បដោយគ្រួសារឲ្យទៅអញ្ចឹងណាលុយកូនទៅផ្សេងប្តីទៅផ្សេងយើងទៅផ្សេងសួរតែយកលុយនឹងមកធ្វើអីចាហើយក៏ប្រាប់ថាកន្លែងរបស់គាត់គ្រួសារជីវភាពគ្រួសាររបស់គាត់បើគាត់បាត់ហាងមួយអាទិត្យបាត់កន្លែងរស់ស៊ីមួយអាទិត្យក៏គាត់អត់ដឹងដាបដែរហើយក៏ថាឥឡូវនេះគឺគាត់គិតថាគាត់ចាប់ដើមផ្ដោតភាពទុកចិត្តទៅលើក៏អាកូនចៅគាត់ពីរនេះអីទៀតអញ្ចឹងណាគាត់ថាអាចនឹងឲ្យវាលក់ប្រហែលថ្ងៃគាត់ចង់នាំប្តីគាត់ទៅខេត្តតែគាត់ថាប្រហែលថ្ងៃហ្នឹងហៅប្តីគាត់និយាយហើយគេហៃហៃគេងោសាហាវហ្មងអូនគាត់ថាប្តីបើគាត់ងោសាហាវឥឡូវហ្នឹងគាត់តាក់ទៅ ABC គ្រាន់តែសួរថាគាត់គួរលួងប្តីគាត់ម៉េចអីចឹងណាហិញញាក់ញាក់របៀបម៉េចអីចឹងទៅព្រោះគាត់ថាអើញាក់ញាក់ដាក់ប្តីគាត់មិនសូវចេះទេទី1ទី2ចាទី2ក៏ប្រាប់ថាខាងខែហ្នឹងទៅខេត្តណាល្អគាត់ចង់នាំគ្រួសារគាត់ឲ្យកូនគាត់ព្រោះកូនគាត់ហិញស្រ័យក៏ជន់ថ្ងៃគ្រីស្មាស់ចឹងគេអាចឈប់បានណាចាទៅខេត្តទៅបងទៅឆ្ងាយតែម្ដងទៅអីទៅអូយទៅកពតទេបាយអាហ្នឹងតាមចំណងចំណោចិត្តតែគាត់ចូលចិត្តបែបភ្នំឬក៏ចូលចិត្តបែបសមុទ្រអីអញ្ចឹងទៅនៅពួកគ្នាយូរយើងប្រកាសជាដឹងពីចំណងចំណោចិត្តបងប្ដីហីហើយយើងបកទៅនេះថាគាត់ថាបងស្រីគាត់នេះដែរពេលដែលគាត់អឺប្រិមិត្តឃើញគេនិយាយថាយើងស្ដាប់រឿងគេយកមកធ្វើជារឿងខ្លួនឯងពេលខ្លះបបិសោតអ្នកដតីយើងយកមកធ្វើជារឿងខ្លួនឯងគឺវាអាចបានតែហៅអូបងស្រីគាត់ឆាប់ដឹងកន្លែងហ្នឹងដែរចាបើមិនអញ្ចឹងទៅគឺវាអាចឈានចូលដល់កន្លែងដូចមនុស្សនិយាយមិនអញ្ចឹងលុយមានក៏ប៉ុន្តែបាត់ភាពកក់ក្ដៅបាត់ភាពថ្នាក់ថ្នមពីប្ដីកូនក៏បាត់ភាពកក់ក្ដៅពីម្ដាយប្ដីក៏វាអើវាគ្មានភាពផ្អែមល្ហែមវាគ្មានភាពស្និទ្ធស្នាលឲ្យគ្នារវាងគ្នានឹងគ្នាដោយលក្ខណៈប្ដីប្រពន្ធគេដតីចាតែគ្រាន់ថាដែលម៉ែអញ្ចឹងលួងគាត់ហ្នឹងវ៉ាប់ឡើងប្ដីឆ្ងល់ទៀតហ៎បានឃើញសួយប្តីអត់អ៊ឺអនឹងប្តីឆ្ងល់បោះរដងគ្រាន់តែបាយជុំគ្នាមិនដែរបានបាយជុំគ្នាផងហ្នឹងគ្រាន់តែពេលយប់ឡើងគេងចង់និយាយភាសាគ្នាអីបន្តិចក៏មិនដែរបានភាសាផងស្រាប់ពាប់ឡើងប្រពន្ធទៀតតែខេតគាត់មិនឆ្ងល់អញ្ចឹងគាត់ថាអានេះបើតាមយោបល់របស់មនុស្សគេថាអើដំបងឡើយហ្នឹងមិនអញកាត់បថយតលាក់ការងារខ្លះទៅហើយបើមានលទ្ធភាពដែរហើយយើងកំពុងឲ្យលូដាច់រើសកូនឈ្នួលបន្ថែមទៅបងចាយើងយកពេលវេលាឲ្យកូនឲ្យប្តីឲ្យវាបានរៀងគួសមបន្តិចតែមិនហ่าមិនបានកូនឈ្នួលឲ្យຕົកការងារចោលឲ្យកូនឈ្នួលគេអ្នកចាត់ចែងរវល់តែមួយប្តីមួយកូនមិនឯងយើង50 50ទៅគាត់ថា
បើយើងមានកូនឈ្នួលហើយឬក៏ម៉ែគាត់ថាម៉ែអាចដកឃ្លៀបបានគួរតែយកពេលឡើងទៅញ៉ាំបាយមួយប្តីញ៉ាំបាយមួយកូនធ្វើម្ហូបឲ្យប្តីញ៉ាំដើរតួនាទីជាប្រពន្ធល្អដូចកាលមុនអញ្ចឹងមិនបាច់វាប់ឡើងចុះដូចខ្ញុំនិយាយចាថាប្តីប្រកាសជាឆ្ងល់ឯងបើរាល់ដងតាបាយរួមតុកមិនដែលបានរួមតុកផងណាប្តីមកពីធ្វើការមិនដែលទទួលពាក្យថាអូម៉ែមកឯងហត់អត់អីអញ្ចឹងទៅមិនដែលទទួលបានពាក្យហ្នឹងផងណាស្រាប់តែវាប់ឡើងប្រពន្ធលេងទៀតទៅខេតមកតិតចាអញ្ចឹងប្តីឆ្ងល់ហ្មងអញ្ចឹងដំបូងឡើយបើសិនជាម៉ែមានពេលវេលាចង់ឲ្យផ្ដល់លទ្ធភាពកក់ក្ដៅឲ្យផ្ដល់ពេលវេលាឲ្យគាត់នៅក្នុងផ្ទះហ្នឹងសិនឲ្យគាត់មានអារម្មណ៍ថាវារៀងស้อมអឺប្រពន្ធរបស់ខ្ញុំត្រឡប់មកភាពដើមវិញហើយប្រហែលជាគាត់គិតថាវាអញ្ចេះមួយអញ្ចេះពីរអញ្ចឹងណាចាយកពេលវេលាហ្នឹងជូនកូនទៅសាលារៀបចំកៅអីឲ្យប្តីរៀបចំបាយទឹកឲ្យប្តីអឺយកឡើងផ្ដល់ពេលវេលាឲ្យគ្នាបែបអីអញ្ចឹងទៅឲ្យប្តីម៉ែស้อมជាមួយពេលវេលានៅក្នុងផ្ទះហ្នឹងសិនទៅហើយចាំយើងរកពេលវេលាមកតង់ទៀតចេញទៅខេតចាគាត់ថាបើបងអញដល់ពេលអត់អត់ពេកដល់ពេលមានមៀបដល់ពេលមានពេកលែងចង់ទៅម្ដងមកទឹកចាប្តីណែមឆ្ងល់កូនណែមឆ្ងល់ចាហ្នឹងឯងអញ្ចឹងយើងបើមានពេលវេលាយើងផ្ដល់ពេលវេលាហ្នឹងឲ្យគាត់ស้อมនៅក្នុងផ្ទះជាមួយយើងសិនចាហ្នឹងឯងអានេះយោបល់របស់មនិតណាតែបើប្រិមិត្តរបស់យើងគាត់មានអីចូលរួមបន្ថែមអាចចូលរួមមកបានចាថៃសិពៅព្រមក៏ចូលសួរញ៉ាំបាយព្រឹកនៅកញ្ញាកញ្ញាហើយបងហើយយូហើយយីបងចាហ្នឹងហើយតោះសុំរឿងបន្តទៀតមកពីខាងប្រិមិត្តរបស់យើងយាយចាមិនយីណាអីពឹសណាពឹសអើយអត់ទេអុយនិយាយមកបងចាអរសុំសំណួរពីខាងអ៊ំផងម្នាក់ដែលក៏បានតាក់ទងមកតែក៏សុំលាក់ឈ្មោះគឺក៏បានលើកឡើងថាគាត់នឹងចាគឺជាពោះម៉ាយហើយគាត់មានកូនរហូតដល់3នាក់ចា3នាក់ហ្នឹងគឺកូនរបស់គាត់គឺស្លាប់ហើយគឺកូនរបស់គាត់ហ្នឹងគឺកូនកដាហ្នឹងគឺអាយុ12ឆ្នាំហើយកូនបងហ្នឹងអាយុ18ឆ្នាំដល់ពេលឥឡូវនេះគាត់ពោះម៉ាយដូចជាចូលរៀងយូរឆ្នាំដែរមួយឆ្នាំទៅ2ឆ្នាំហើយដល់ពេលគាត់ចង់មានគ្រួសារថ្មីមួយទៀតបែរជាម៉ាយខ្វែងរបស់គាត់ហ្នឹងអត់ឲ្យគាត់យកទេហើយតែតែស្ដីឲ្យគាត់ជេរគាត់ទៀតទាំងតែខ្លួនគាត់ចង់ហើយគាត់បានបញ្ជាក់ថាពេលដែលគាត់ចង់បានជាមួយនឹងគ្រួសារថ្មីហ្នឹងគឺដើម្បីឲ្យទុកមើលកូនកូនរបស់គាត់ទាំង3នាក់ហ្នឹងអញ្ចឹងគាត់ប្រកាសថាបាយយកប្រពន្ធក្រោយគេមកមើលកូនមកឯងចាហេតុដល់ពេលឥឡូវនេះគឺគាត់ឆ្ងល់ចាហេតុរបស់ដែលសំខាន់គឺគាត់ឆ្ងល់ជាងគេគឺម្ដាយក្មេកហ្នឹងតែម្ដងអត់ឲ្យលឿនហាមអត់ឲ្យយកហើយទី2គាត់ថាបើសិនជាយកប្រពន្ធគឺលែងឲ្យនៅដីហ្នឹងទៀតហើយទាំងដីហ្នឹងគឺជារបស់គាត់ណារបស់ខ្លួនឯងដែលរស់ស៊ីរួមគ្នាជាមួយប្រពន្ធរបស់គាត់ពីមុនមកចាចាហើយឥឡូវនេះគាត់ឆ្ងល់ហេតុអីបានគ្រាន់តែគាត់ចង់បានប្រពន្ធមួយទៀតអត់ឲ្យគាត់យកគ្រាន់តែឲ្យចង់មើលកូនកូនទាំង3របស់គាត់មុនមកចង់ហ្នឹងទៀតរឿងចាទៀតទៀតប្អូនសួរអស់ហើយទៀតចាអស់ហើយណាចាចាចង់ឲ្យថាអញ្ចឹងរឿងវាមានហេតុវាមានផលខ្ញុំបើកមីសើចោលតាចាវាមានហេតុមានផលលើបាញ់ទៅសួរថាហេតុអីបានគាត់អត់ឲ្យត្រូវយកទៀតធម្មតានេះបើតាមយើងឃើញជាក់ស្ដែងទៅបើធ្វើមិនបើអត់ពីកូនយើងហើយយើងទៅហាមគេអត់ឲ្យយកមិនចាចាថាគ្រាន់តែថាយកបើសិនជាបងប្រុសគាត់ប្រើពាក្យសន្តិថាខ្ញុំយកប្រពន្ធខ្ញុំមកក្រោយហ្នឹងគ្រាន់តែចង់ឲ្យមើលថែរក្សាកូនគេបាញ់ច្បាស់ហ៎ថាបាញ់យកគេមកគេនឹងមើលថែកូនបាញ់ចាគាត់ថាក្មេងយើងប្រហែលឲ្យគេវាមានក្តីស្រឡាញ់ទៅមនុស្សស្រីណាផ្សេងនៅក្រៅពីម្ដាយរបស់គេពូពាក្យថាម្ដាយឬក៏ពាក្យថាម៉ែនេះគេអាចប្រើបានជាមួយតែមនុស្សម្នាក់ឯងបើសិនជាប្រើបានទៅមនុស្សពីរនាក់ក៏គេវាអត់មានអាភាពស្រឡាញ់ដូចមនុស្សដំបូងដែលផ្ដល់ភាពថ្នាក់ថ្នមឬក៏អាភាពកក់ក្ដៅឲ្យគេបានដែរតែអាហាបើសិនជាគាត់មើលទៅគាត់និយាយបែបម៉េចគាត់ដាច់អាហង្ការហើយបើដាច់អាហង្ការហេតុអីបានជាគាត់ទៅដល់ម៉ែយកបើតាមពិតឬថាយើងធ្លាប់ឃើញជាក់ស្ដែងបើអត់ពីកូនយើងហើយយើងទៅបង្ខំគេមិនឲ្យយកម៉េច
តែគាត់ថាយកយកទៅតែហាឲ្យវាគិតកូនផងអីអញ្ចឹងទៅឬក៏បើសិនជាអាចឹងមានទ្រព្យសម្បត្តិអញ្ចឹងទៅកូននេះប្រមាណកូននេះប្រមាណយើងបែងចែកឲ្យគាត់ទៅឲ្យអស់ទៅឲ្យសល់ប្រមាណអើអាហ្នឹងក្តីសុខបងឯងហើយប្រពន្ធក្រោយមកឯងអញ្ចឹងទៅតែគាត់ថាបើសិនជាជួយចិត្តនេះតិចទៅចាបើសិនជាគាត់ថាដាច់ខាតមិនឲ្យយកហ្មងខ្ញុំវាចាហាយើងវាអត់ដែលដឹងអត់ធ្លាប់ជួបរឿងអញ្ចឹងណាហើយវាមិនសមអីគាត់គ្រាន់តែថាឬក៏អញ្ចេះគាត់ខ្លាចពេលដែលម៉ែឯងយកប្រពន្ធមកទៅម៉ែឯងផ្ដោតក្តីស្រឡាញ់យកប្រពន្ធក្រោយម៉ែឯងពេកបែរអត់សូវបារម្ភជាមួយចៅគាត់ទី1ទី2អឺបើនិយាយពីភាពអាត្មានិយមទៅគេមកតដើមធ្រាប់ចៅគាត់ឬក៏គាត់ខ្លាចបែកធ្រាប់បែកអីអញ្ចឹងណាវាបែបអញ្ចឹងចាបើសិនជាគាត់និយាយមករបៀបហាមម៉ែឯងដូចបែបដែលមនុស្សនិយាយទៅពីមិញអញ្ចឹងម៉ែឯងគួរតែនិយាយឲ្យវាមានភាពជាក់លាក់កន្លែងណាមួយទៅកាន់គាត់ចានិយាយឲ្យវាមានភាពជាក់លាក់កន្លែងណាមួយទៅកាន់គាត់ឲ្យគាត់ទុកចិត្តហើយដោយមនិតដែរនិយាយមិញអញ្ចឹងពេលដែលម៉ែយកប្រពន្ធមកកុំបង្ខំឲ្យកូននឹងស្រឡាញ់ប្រពន្ធក្រោយបែងដូចជាម្ដាយរបស់គេព្រោះដូចនិយាយអញ្ចឹងម្ដាយរបស់គេគឺមនុស្សដំបូងដែលផ្ដល់ភាពកក់ក្ដៅផ្ដល់ភាពស្និទ្ធស្នាលឲ្យគាត់គាត់ទទួលស្គាល់ថាម្ដាយទី2មែនតែក្ដីស្រឡាញ់របស់គាត់គឺអត់ដែរដូចគ្នាអញ្ចឹងបើសិនជាគេមិនស្រឡាញ់ក៏កុំបង្ខំគេហើយចំណាយទ្រព្យសម្បត្តិគឺយើងបានឃើញច្រើនហើយក៏ធ្លាប់មានប្រិមត្តតងមកសួរដែរភាកច្រើនពេលដែលមានទ្រព្យកូននៅទូអញ្ចឹងបែងចែកជូនកាលអ្នកក្រោយគេចាអ្នកខ្លះចូលមកយើងនឹងមិនមែនដោយសារតកាស្រឡាញ់ឬក៏ចង់មើលថែកូនចៅរបស់យើងទេគឺគាត់ដើម្បីតែទ្រព្យសម្បត្តិដែរដឹងចាអញ្ចឹងគាត់ចូលមកគាត់មិនដដើមអាចអត់ទេថាម្ដាយរបស់ម្ដាយក្មេករបស់បងដែលគាត់ហាមបងអត់ឲ្យទៅតាក់តងប្រពន្ធក្រោយនឹងវាអាចថាចំណុចនឹងដែរឬក៏អត់ចាតែបើសិនជាដែលវាជាចំណុចហ្នឹងដូចមនិតនិយាយមិញអញ្ចឹងម៉ែឯងគួរតែទៅនិយាយជាមួយគាត់ឲ្យច្បាស់ហើយផ្ដាល់ភាពជាក់លាក់ទៅកាន់គាត់ដើម្បីគាត់ជឿទុកចិត្តថាម៉ែឯងយកប្រពន្ធក្រោយហ្នឹងមកមិនធ្វើបាបចៅគាត់ទី1ទី2មិនយកមិនមែនយកគេមកដើម្បីឲ្យតែទៀមទាចែកទ្រព្យឬក៏ដណ្ដើមទ្រព្យពីចៅគាត់អីបែបអញ្ចឹងណាចាគួរតែមានកន្លែងណាឲ្យច្បាស់លាស់មួយគ្នាហ្នឹងបើសិនតែខ្ញុំគិតថាដែលគាត់ហាមមិនឲ្យយកខ្ញុំគិតថាហេតុផលប្រហែលជាអាចរឿងអញ្ចឹងចាអញ្ចឹងយើងអត់ច្បាស់ដែរថាហេតុផលដែលគាត់ហាមមកឲ្យម៉ែឯងទៅយកអ្នកក្រោយនឹងវាយ៉ាងម៉េចចាអញ្ចឹងមិនសិនឯងបាញ់ជួយតាក់តងមកប្រាប់តិចមកតែខ្ញុំជឿថាបើហេតុផលផ្សេងមិនឲ្យគេទៅមានប្រពន្ធមកព្រោះគេលើក្មេងដែរគេមិនសុខចិត្តចាតែគាត់ថាដូចនិយាយអញ្ចឹងខ្ញុំសង្ស័យតែម៉ែឯងគាត់គិតថាពេលដែលយកទៅគេមកតដើមទ្រពចៅគាត់ទី1ទី2ខ្លាចតែម៉ែឯងនឹងផ្ដោតសំខាន់ទៅលើប្រពន្ធក្រោយពេកអត់មានការយកចិត្តទុកដាក់មួយកូនតែបើសិនជាគាត់រត់ឲ្យម៉ែឯងយកដោយសារតែចំណុចហ្នឹងអញ្ចឹងម៉ែឯងគួរតែរក្សាខ្លួនឯងហើយផ្ដោតភាពជាក់លាក់ទៅកាន់គាត់ទៅខ្ញុំគិតថាវាអត់មានអីអត់អូខេទេចាហ្នឹងហើយអរគុណសុំសម្រាឲ្យសិពៅ32ហើយទីទេប្រែមកចូលរួមហ្នឹងរឿងវគ្គមុនណារឿងខ្ញុំសួរចាក៏ថាមនុស្សរាល់ថ្ងៃមាន4ប្រភេទទី1ធ្វើការឲ្យគេទី2ធ្វើការឲ្យខ្លួនឯងទី3ធ្វើជំនួយទី1និងទី4ធ្វើវិនិយោគអញ្ចឹងត្រូវដឹងថាយើងនៅកម្រិតណាបើបែងចែកឲ្យច្បាស់មានលុយតែគ្មានសុភមង្គលឲ្យខ្លាចជាអ្នកបំរើលុយមិនមែនអ្នកប្រើប្រាស់លុយចាអរគុណចាហ្នឹងហើយអ្នកបំរើលុយពេលខ្លះអត់ខ្វល់ពីក្តីសុខថាប្រពន្ធមិនប្តីមិនឬក៏កូនមិនទេសំខាន់គឺព្យាយាមរត់តាមរលុយដែលខ្ញុំធ្លាប់ឃើញគេដាក់រូបនៅក្នុង Facebook មួយចាទោះបីវាមានរឿងអីគ្រប់កលៈទេសៈគឺយើងនាំគ្នារត់កិច្ចវេះពីអ្នកដតីគាត់កិច្ចវេះពីអាភិបកក់ក្តៅកិច្ចវេះពីអសភ័ក្រមកនៅក្នុងគ្រួសារហ្នឹងគឺបណ្ដិញរត់តលុយមួយឯងចាហ្នឹងគឺមានន័យថាយើងតាមយករលុយហើយដល់ពេលយើងយកអលុយហ្នឹងមកបានវាអត់មានគាត់ភាពកក់ក្តៅវាអត់មានការស្រឡាញ់មែនតើវាខ្វះសុភមង្គលក៏លុយនឹងវាអត់ន័យតដែលឡឹងចាហ្នឹងហើយអរគុណព្រះមេនស្ដាប់យើងសូមបែអនុញ្ញាតសម្រាប់មកផ្លិតសិនជួបក្រុមការងាររបស់យើងទាំងអស់គ្នានៅវគ្គក្រោយជាបន្តទៀតនៅក្នុងកម្មវិធីព្រះមេនរបស់យើងជួយផ្ដល់ជាមតិយោបល់ផងចាចំពោះរឿងរ៉ាវផ្សេងផ្សេងពីខាងបងមេងមានទេមនុស្សសុកចិត្តមកមើលថែកូនយើង3នាក់ចាមានតែភាកតិច
ចាវាភាកតិចហ្នឹងវាមិនដឹងថាមនុស្សប្រមាណនេះអីគាត់ជួបបែបអញ្ចឹងណាអញ្ចឹងរឿងបងប្រុសដូចបណ្ឌិតនិយាយអញ្ចឹងអាចថាម្ដាយក្មេករបស់គាត់ហ្នឹងរារាំងគាត់ហាមមិនឲ្យយកប្រពន្ធហ្នឹងវាអាចថាខ្លាចគេមកធ្វើបាបចៅគាត់ទី1ទី2អ្នកខ្លះចូលមកគ្រួសាររបស់យើងគ្រាន់តែឃើញយើងមានទ្រព្យអីចឹងណាតែបើសិនជារឿងហ្នឹងមែនតែនបងនិយាយជាមួយគាត់ឲ្យច្បាស់ទៅចាឬក៏បែងចែកទ្រព្យសម្រាប់កូនឲ្យច្បាស់អីអញ្ចឹងណាជឿថាគាត់ប្រកាសជាអូខេហើយចាអរគុណហ្នឹងហើយឥឡូវយើងសុំពេលសម្រាប់មួយផ្លិតសិនព្រមមែនស្ដាប់ណាផ្ញើលេខទូរស័ព្ទរបស់មណ្ឌលផងឲ្យលោកអ្នកតាក់ទងមកកំងទិញបទផាសុខភាព ABC គ្រប់មុខទាំងអស់មណ្ឌលផ្ដល់ជូននូវសេវាកម្មដឹកដល់ផ្ទះសាប៊ូដូនតាសម្រាប់មេរោគអាក្រក់រក្សាបាក់តេរីដែលល្អសាប៊ូដែលធ្វើចេញពីដូងកន្ទួតព្រៃចានឹងអំពិលចាហើយនឹងដូងកន្ទួតព្រៃអំពិលហើយនឹងល្មៀតចាគឺជារបស់ធម្មជាតិដែលល្អដល់ស្បែកណាអញ្ចឹង10ដុំតែ 50,000 ទេប្រិមត្តបើយើងអាចតាក់តងមកទិញបានស្វាដឹងជួនលេខមណិត092 92 23 24 092 92 23 24លេខ call center 070 200 300 070200 300នឹងរកទិញគ្រប់សាខា23ដុល្លារហើយលេខទូរស័ព្ទរបស់មណិត092 92 23 24នឹងសម្រាប់លោកអ្នកដែលគាត់ចង់ដាក់ផ្សព្វផ្សាយការឃោសនាពាណិជ្ជកម្មអីក៏អាចតាក់ទងមកមណិតបានដែរចាអរគុណសូមសម្រាប់បរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721Storm ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថ្នាំដុសថ្មីមោចូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈស្រីថ្មីឈាមតាមអញ្ចាញថ្មីរាគស៊ីថ្មីឈឺថ្មីធំក្លិនមាត់និងធ្វើឲ្យថ្មីសោបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 98 733មានថ្នាំដុសថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយក72ហិកតាវិញទៅរកខ້ອຍក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានដំណាក់ដំរីសម្បត្តិចាប់ដើមនោះពីថ្ងៃនេះតម្លៃ65ដុល្លារ75ដុល្លារនិង85ដុល្លារជាមួយមហោបាហាសម្បូរបែបជើងភ្នំតង់អបដោយព្រៃជុំវិញនៃជើងភ្នំជារីរមការរកខ້ອຍក្រោយនិងរួមកំ